បាទសូមគោរពនឹងជំរាបសួរវិញមកទាំងអស់គ្នាបាទខ្ញុំបាទអិនជាមេងក្រុមការងារ VSB ក្រៅពេលនេះខ្ញុំនឹងបានធ្វើការបាទផ្សាយពីបាទគឺមានចំនួនបាទគឺមានទឹកបាទគឺមានភ្លៀងបាទដែរនៅក្នុងរាជធានីភ្នំពេញបាទនៅវេលានេះបាទគឺមានភ្លៀងធ្លាក់មកខ្លាំងមែនតើដែលបណ្ដាឲ្យបាទទីតាំងមួយចំនួននៅក្នុងរាជធានីភ្នំពេញបាទមានទឹកលិចបាទដែលទីតាំងដែលខ្ញុំកំពុងតែស្ថិតនៅនេះគឺនៅតាមបណ្ដោយផ្លូវព្រះមនីរេតបាទដែលកែញុំផ្លូវលេខ215បាទដែលនៅម្ដុំអាងទឹកអូឡ িম্প ិកបាទគឺមានធ្លាក់បាទភ្លៀងខ្លាំងហើយនឹងបណ្ដាឲ្យមានទឹកលិចបាទហើយដូចនេះសូមពេលមកទាំងអស់នេះដែលបានទស្សនាដែលនៅក្នុងរាជធានីភ្នំពេញបាទសូមមេត្តាបាទធ្វើដំណើរបាទប្រយ័ត្នប្រយែងបន្តិចប៉ុន្តែនៅទីតាំងមួយចំនួនបាទគឺមានទឹកលិចបាទនេះដែលខ្ញុំកំពុងតែធ្វើការឡាយនេះគឺមានទឹកលិចបាទហើយពេលមកទាំងអស់គ្នាក៏អាចខមមិនប្រាប់ផងដែរថានៅបាទទីតាំងដែលអ្នកទាំងអស់គ្នាដែលកំពុងតែស្ថិតនៅបាទគឺមានទឹកលិចនេះក៏អត់ដើម្បីឲ្យប្រជាពលរដ្ឋយើងបាទមួយចំនួនដែលគាត់អត់បានដឹងហើយគាត់បានដឹងថាផ្លូវណាខ្លះដែលមានទឹកលិចផ្លូវណាខ្លះដែលមានភ្លៀងធ្លាក់ចឹងទៅទើបអាចធ្វើឲ្យប្រជាពលរដ្ឋយើងមួយចំនួនគាត់អាចនឹងជៀសពីផ្លូវដែលមានទឹកលិចរួមទាំងទីតាំងដែលមានភ្លៀងធ្លាក់ផងដែរបាទហើយដែលទីតាំងដែលខ្ញុំកំពុងតែស្ថិតនៅហើយនឹងមានបាទទឹកលិចនេះគឺបាទនៅបាទអាងទឹកអូឡាំពិកបាទមិញជីមកហ្នឹងបាទជីជោគបាទជីមកទាំងភ្លៀងបាទព្រោះតែកំពុងតែជីមានភ្លៀងធ្លាក់ខ្លាំងមែនតើហើយធ្វើការឡាយអត់កើតព្រោះតែបាទកំពុងខ្ញុំឡាយពីភ្លៀងតែម្ដងតែភ្លៀងខ្លាំងពេកខ្ញុំឡាយកើតដែលថាតែខ្ញុំជីបដាខ្ញុំអត់ហ៊ានការទៅសាបឡាយទេហើយចូលតែខ្ញុំមកដល់ម៉ាត1កន្លែងដែលខ្ញុំកំពុងតែស្ទឹកនៅនេះទៅខ្ញុំបាទធ្វើការឡាយបានបាទហើយអត់បានយកឲ្យភ្លៀងមកអត់បានយកឲ្យភ្លៀងមកអញ្ចឹងទៅជីកតតែរោងកន្លែងឈប់សិនបាទបាទលូ5ក៏លិចដែរបាទពេលមកទាំងអស់នេះដែលបានទស្សនាអាចខមមិនប្រាប់បាទពេលមកយើងផ្សេងផ្សេងទៀតគាត់បានដឹងព្រោះតែខ្ញុំធ្វើការឡាយតែទីតាំងមួយកន្លែងបាទគឺมันអាចគ្រប់ជុំជ្រោយបានទេហើយដែលទីតាំងដែលខ្ញុំកំពុងឡាយនេះគឺផ្លូវព្រះមនីទេដែលនៅម្ដុំអូអាងទឹកអូឡាំពិកបាទគឺមានទឹកលិចបាទនេះពេលមកដល់នេះបានទស្សនាយបាទទំនប់កប់ត្រូវបាទទំនប់កប់ត្រូវភ្លៀងខ្លាំងស្មាននោះគាត់តែរថយន្តគាត់បើកមកក៏យើងមើលដែលស្ថានភាពទឹកដែលស្អាតមកគឺបាទមានខ្លាំងផងដែរហើយមុននេះគឺភ្លៀងខ្លាំងមែនតើបាទអ្នកដែលនៅម្ដុំបាទអាងទឹកអូឡាំពិកនៅបាទម្ដុំអាងទឹកអូឡាំពិកនេះប្រហែលជាដឹងហើយណាខ្ញុំមកស្ទឹកខ្លួនមិញហ្នឹងតើតោះតែខ្ញុំរៀងបាទរៀងនេះតិចបានខ្ញុំអាចកាន់ទូរស័ព្ទឡាយបានប៉ុន្តែទូរស័ព្ទខ្ញុំបាទចូលទឹកអត់បានវាស្ងួតខ្លួនមិញហ្នឹងបាទជីមកស្ទឹកបាទស្ងួតខ្លួនតិចទឹកខ្លាកំពុងឃ្លៀងខ្លាំងបាទបាទគឺយើងមើលស្ថានភាពស្ថានភាពខ្ញុំអត់ដឹងដែរវាមិនប៉ុន្តែបាទជីមកមិញហ្នឹងឃើញឃ្លៀងខ្លាំងពេកអើជីកទៅតែមកដល់ម៉ាត់នេះក៏បាទឥឡូវមេឃរៀងភ្លៀងហើយបាទមេឃរៀងបាទរៀងភ្លៀងហើយហើយក៏បាទសំណងពោពេលមកដល់នេះបាទមេតាបើកបោឬក៏ធ្វើដំណើរប្រយ័ត្នប្រយែងផងព្រោះតែមេឃភ្លៀងចេះគឺមានស្ថានភាពផ្លូវល្អើបាទស្ថានភាពផ្លូវល្អើអចិត្រៃបាទល្អើចឹងទៅរកការធ្វើដំណើរប្រយ័ត្នប្រយែងតិចបាទហើយជីលំមុំលំមុំក៏លឿនកុំលឿនពេក
ហើយរកការធ្វើដំណើរសូមប្រយ័ត្នប្រយែងទូរស័ព្ទបន្តិចផងព្រោះតែបាទមេឃបាទនៅខ្មៅនៅឡើយទេបាទមេឃនេះឬក៏អាចនៅភ្លៀងបន្តទៀតនៅពេលបន្តិចទៀតឬក៏យប់ឡើងព្រោះតែមេឃនៅខ្មៅបាទហើយជាពិសេសដល់បងប្អូនប្រជាពលរដ្ឋយើងដែលទើបតែបាទចូលឆ្នាំប្រពៃណីដែលទៅលេងនៅតាមបណ្ដាខេត្តឬក៏ទៅស្រុកកំណើតដែលត្រូវមកវិញនៅថ្ងៃនេះបាទប្រយ័ត្នប្រយែងមែនតើបាទធ្វើដំណើរប្រយ័ត្នប្រយែងឲ្យសូមឲ្យបាទសុវត្ថិភាពនិងមានក្តីសុខទាំងអស់គ្នាហើយសូមឲ្យបាទឆ្នាំថ្មីនេះប្រកបមុខរបរអូស៊ីមានបានបាទសុភមង្គលមានសុភមង្គលក្នុងក្រុមគ្រួសារនិងបាទសុខភាពល្អទាំងអស់គ្នាផងដែរហើយបាទក្រុមការងារ TVSB មានអ្វីក្រៅពីបាទចូលរួមបាទសប្បាយនៅបាទថ្ងៃបុណ្យបាទប្រពៃណីដែលទើបតែផុតនេះទេហើយក៏ជូនពរបងប្អូនទាំងអស់គ្នាបាទមានសេចក្តីសុខមកនឹងបាទរកស៊ីមានបានផងដែរហើយឥឡូវនេះព្រលមេឃគឺរាំងភ្លៀងហើយទឹកក៏រៀងស្រកបន្តិចបន្តួចផងដែរបាទអរគុណពេលមកទាំងអស់គ្នាខ្ញុំបាទក្រុមការងារ TVSB Entertainment ធ្វើការឡាយតែបាទត្រឹមប៉ុណ្្នេះទេដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងដែរបាទដែលត្រូវមកដល់ទីក្រុងភ្នំពេញបាទដែលមិនទាន់ជួបភ្លៀងបាទមិនទាន់ជួបភ្លៀងហើយនៅវេលានេះគឺមានភ្លៀងចឹងទៅពេលដែលបានទស្សនានឹងអាចនឹងមានការប្រយ័ត្នប្រយែងទុកមុនបាទអរគុណមែនទែនខ្ញុំបាទទួតកែក៏ភ្លៀងបាទបាទមើលទៅឃើញភ្លៀងច្រើនមកតាមតំបន់ច្រើនមែនទែនបាទពោតុងភ្លៀងខ្លាំងណាស់បាទចកាដូរមិនទាន់ភ្លៀងទេគ្រាន់តែមានបាទបាទអរគុណមែនទែនអរគុណពេលមកតោះគ្នាដែលបានខមមិនប្រាប់ហើយក៏បាទអរគុណពេលមកតោះគ្នាដែលបានតែងតែនិយមរកការផ្សាយរបស់ TVSB បាទតាំងពីដើមមកឡបាទពេលនេះបាទអរគុណមែនទែនដែលពេលមកតោះនេះតែគ្រប់ត្រូលបាទអរគុណខ្ញុំបាទអញ្ជើញមកមានកំហុសឆ្គងរាល់ពាក្យសម្ដីត្រង់ណាមសំរម្យឬក៏ខុសលុះលួសត្រង់ប្រការនោះមួយសូមពេលមកតោះនេះមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទដែលជាក្រុមការងារ TVSB ផងដែរអរគុណខ្ញុំបាទនឹងសូមប្រចាំនៅការ live ទាំងនេះសូមឲ្យពលរដ្ឋទាំងអស់គ្នាសម្ដែងល្អគ្រប់គ្នាបាទ